material type នៅក្នុង Twinmotion គឺសម្រាប់ធ្វើការ create material និង organize material តើតើជាមួយនឹង concept នៃការបង្កើត material គឺយើងចូលទៅមើលនៅក្នុង playlist មួយតើតើជាមួយនឹង how to PBO material យើងចូលទៅក្នុង material tab យើងនឹងឃើញមាន option សំខាន់ពីរផ្នែកខាងលើតើតើជាមួយនឹង purge និង create folder ផ្នែកខាងក្រោមគឺតើតើជាមួយនឹង create material ក៏ដូចជាការ display របស់ material standard ហើយយើងមានប្រភេទ material ជាច្រើនទៀតដូចជា substance type full layer 3D graph កន្លែងនេះបើសិនជាយើង click នៅលើ preset ណាមួយឧទាហរណ៍ class កន្លែង standard គឺវានឹងដូរទៅជា class បើយើង click នៅលើ standard គឺវានឹងដូរទៅជា standard លក្ខណៈរបស់វាគឺដូចគ្នាជាមួយនឹង library របស់ material ដែរគឺយើងអាចទាញ drop material apply ទៅលើ object water នៅពេលដែលយើង apply material ទៅលើ object យើងនឹងឃើញមាន option របស់វាគឺសញ្ញា click បែបនេះកន្លែងនេះអត់មានបើន័យថា material ហ្នឹងគឺអត់បានប្រើយើង click នៅលើនេះដើម្បី purge material ដែលយើងអត់ប្រើគឺវានឹង remove ចេញយើងអាច create folder ដើម្បី organize rename ឬក៏យើងអត់ចង់បាន rename យើងអាច click នៅលើ dot 3នេះដើម្បី rename delete ដូចគ្នាជាមួយ material ដែរគឺយើងអាច rename copy cut duplicate add to user library លក្ខខណ្ឌនេះបើសិនជាយើង create material ណាដែលយើងអាសាប្រើយើងអាច add វាចូលទៅក្នុង user library ដើម្បីងាយស្រួលក្នុងការប្រើនៅក្នុង project ក្រោយៗទៀតយើង select material ដែលយើងចង់ដាក់ទៅក្នុង folder ហើយទាញ drop ចូលនៅផ្នែកខាងស្ដាំនេះយើងអាច filter បាន class emisio water substance standard flatten view ហើយ custom order ក៏ដូចជា alphabetical display តាមឈ្មោះយើងអាច search បានដូចគ្នាឬក៏យើងប្រើ material picker នៅកន្លែងនេះមួយ Twinmotion 2021គឺបាន redesign UI របស់ material យើងឃើញលក្ខណៈរបស់វាបែបនេះគឺជា main ហើយ UV របស់វាគឺស្ថិតនៅ category មួយទៀតនេះ Asam កាលពីមុនគឺវានៅបន្តគ្នាឥឡូវវាដាក់មកបែបនេះវិញហើយលក្ខណៈរបស់វាគឺអត់មានប្លែកទេតែគ្រាន់តែមានការ update ទៅលើ UI របស់ Material Editor